អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំនឹងបង្ហាញបងប្អូននៅតិចនិចនឹងវិធីសាស្ត្រក្នុងការធ្វើមុខម្ហូបពិសេសបងប្អូនគឺភ្លាសាច់ត្រីជាមួយនឹងម្រះជាវិធីសាស្ត្រក្នុងការធ្វើឲ្យសាច់ត្រីឆៅនឹងឲ្យមានរសជាតិឆ្ងាញ់ពិសេសបើបានញ៉ាំហើយប្រកាសជាចង់ញ៉ាំទៀតជាមិនខានចាចាសូមអញ្ជើញទស្សនានៅវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាប៉ុន្តែសូមកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងបងប្អូននឹងបានទស្សនានៅម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាចាសម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះបងប្អូនគឺនាងខ្ញុំមានត្រីដៀបចំនួន7ខាំចាប៉ុន្តែបងប្អូនក៏អាចប្រើសាច់ត្រីផ្សេងៗទៀតតាមចំណង់ចំណូលចិត្តណាពីព្រោះមុខម្ហូបរបស់យើងគឺអាចប្រើសាច់ត្រីបានច្រើនប្រភេទទៀតណាបងប្អូនក៏មានគ្រឿងផ្សំពិសេសសម្រាប់បង្កើនភាពឈ្ងុយឆ្ងាញ់របស់មុខម្ហូបរបស់យើងណាបងប្អូនគឺសណ្តែកដីសម្រាប់បន្លែវិញណាគឺនាងខ្ញុំមានជាមួយនឹងម្រះចាមានជាមួយនឹងសណ្តែកបណ្ដោះចាហើយក៏មានជាមួយនឹងម្ទេសផ្លោកបងប្អូនចាក៏មានចុងក្រោយនេះគឺការ៉ុតជាមួយនឹងជីក្របមុខណាចាសម្រាប់មុខម្ហូបភ្លានេះដែរគឺយើងអាចប្រើបន្លែបានច្រើនយ៉ាងណាបងប្អូនអញ្ចឹងបងប្អូនអាចប្រើបន្លែអ្វីក៏បានទៅតាមចំណង់ចំណូលចិត្តណាចាសម្រាប់គ្រឿងផ្សំផ្សេងទៀតនាងខ្ញុំមានដូចជាទឹកសូដាណាបងប្អូនចាជាមួយនឹងទឹកត្រីចាជាមួយនឹងអំបិលខ្នុរចាក៏មានជាមួយនឹងអំបិលជាមួយនឹងស្ករក្រហមចាជាមួយនឹងប្រហុកក៏មានថែមជាមួយនឹងក្រូចឆ្មាណាបងប្អូនមានជាមួយនឹងរំដេងខ្ទឹមសខ្ទឹមក្រហមម្ទេសហិលចាម្ទេសម៉ាឡេជាមួយនឹងចាគល់ស្លឹកគ្រៃណាបងប្អូនហើយគ្រឿងផ្សំចុងក្រោយដែលពិសេសនោះគឺទឹកកកចាទឹកកកនេះដែរគឺជាគ្រឿងផ្សំពិសេសសម្រាប់ជំនួយដល់មុខម្ហូបរបស់យើងណាតោះបងប្អូនគ្រឿងផ្សំរបស់នាងខ្ញុំត្រៀមរួចរាល់ហើយមកចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាចាជាដំបូងគឺនាងខ្ញុំចាប់ផ្ដើមពន្លះសាច់ត្រីឬក៏ហ្វីលេសាច់ត្រីបងប្អូនគឺយើងយកតែផ្នែកសាច់យកមកប្រើតែប៉ុណ្ណោះចាសម្រាប់មុខម្ហូបនេះបងប្អូនគឺយើងអាចចម្អិនជាមួយនឹងសាច់ត្រីជាច្រើនប្រភេទតាមចំណង់ចំណូលចិត្តណាចាប៉ុន្តែសម្រាប់នាងខ្ញុំមកបងប្អូនគឺនាងខ្ញុំចិត្តចម្អិនត្រីប្រភេទត្រីដៀបនេះខ្លាំងណាចាព្រោះជាប្រភេទត្រីដែលមិនសូវសម្បូរឆ្អឹងណាហើយពិសេសនោះគឺងាយស្រួលក្នុងការចម្អិនមុខម្ហូបទៀតផងចាចាគឺយើងត្រូវយកកន្លែងដែលមានឆ្អឹងហ្នឹងចេញឲ្យអស់ណាបងប្អូនចាបន្ទាប់ពីយើងយកឆ្អឹងចេញអស់ហើយបងប្អូនយើងក៏ត្រូវយកស្បែកត្រីចេញដូចគ្នាដូច្នេះមុខម្ហូបនេះគឺយើងប្រើតែសាច់ត្រីសុទ្ធតែប៉ុណ្ណោះចាបន្ទាប់ពីយើងធ្វើត្រីរួចរាល់ហើយបងប្អូនគឺយើងត្រូវយកសាច់ត្រីហ្នឹងមកដាក់ត្រាំជាមួយនឹងទឹកសូដាចាដើម្បីបំបត្តិភាពឆ្អាបនិងធ្វើឲ្យសាច់ត្រីរបស់យើងប្រែមករាងឆ្អិនបន្តិចបងប្អូនចាដោយបន្ថែមជាមួយនឹងទឹកកកបងប្អូនដើម្បីធ្វើឲ្យសាច់ត្រីរបស់យើងហ្នឹងបាត់ឆ្អាបហើយរាងឆ្អិនបន្តិចឲ្យធ្វើឲ្យសាច់ត្រីរបស់យើងហ្នឹងគឺរឹងល្អទៀតផងណាបងប្អូនចាបន្ទាប់មកគឺយើងអប់ទុកត្រីរបស់យើងហ្នឹងជាមួយទឹកសូដាជាមួយទឹកកកសិនណាបងប្អូននាងខ្ញុំចាប់ផ្ដើមរៀបចំបន្លែដោយចិត្តម្រះយកគ្រាប់ចេញអស់បងប្អូនម្រះសម្បូរទៅដោយសារធាតុចិញ្ចឹមដូចជា fiber វីតាមីន A វីតាមីន C folate potassium ស័ង្កសីនិងជាតិដែកផងដែរផ្លែម្រះគឺសម្បូរទៅដោយវីតាមីន K ដែលជាសារធាតុចិញ្ចឹមចាំបាច់ជំនួយដល់ឆ្អឹងរបស់យើងណាបើគ្មានវីតាមីន K ជាតិកាល់ស្យូមដែលបានបរិភោគទៅបងប្អូននឹងមិនអាចជួយឆ្អឹងរបស់យើងបានច្រើនទេដោយសារតែត្រូវការវីតាមីន K ដើម្បីធ្វើឲ្យឆ្អឹងរបស់យើងនឹងគឺណែនល្អប្រសើរឡើងហើយជាផុតពីជំងឺពុកឆ្អឹងនិងរលាកសន្លាក់ឆ្អឹងណាបងប្អូនប្រសិនបើយើងទទួលទានបានគ្រប់គ្រាន់ណានឹងកាត់បន្ថយការប្រេះឆ្អឹងទៀតផង
សម្រាប់ម្ទេសផ្លោកវិញគឺល្អចំពោះសុខភាពស្បែកចាអត្ថប្រយោជន៍មួយផ្សេងទៀតក្នុងការញ៉ាំម្ទេសផ្លោកគឺជួយថែរក្សាសុខភាពសក់បងប្អូននិងរក្សាស្បែករបស់យើងឲ្យមើលទៅកាន់តែស្រស់ស្អាតតែម្ដងចាដោយសារតែវីតាមីន E ដែលមាននៅក្នុងម្ទេសផ្លោកម្ទេសផ្លោកមាននៅអង់ទីអុកស៊ីដង់ច្រើនដែលអាចការពារយើងពីការខូចខាតដោយសាររ៉ាឌីកាល់សេរីបងប្អូនចាជាមួយគ្នាទៀតដែរម្ទេសផ្លោកមានសមាសធាតុប្រឆាំងការរលាកដែលអាចជួយបន្ថយការហើមឬក៏ការរលាកកោសិកាក្នុងរាងកាយដើម្បីជួយឲ្យសុខភាពរបស់យើងនឹងកាន់តែប្រសើរសម្រាប់ក្រត់វិញនៅពេលដែលយើងទទួលទានជាប្រចាំថ្ងៃយើងនឹងទទួលបានអត្ថប្រយោជន៍យ៉ាងច្រើនដូចជាពង្រឹងសុខភាពភ្នែកពង្រឹងសុខភាពស្បែកបញ្ចុះសម្ពាធឈាមជួយក្នុងការរំលាយអាហារចានិងជួយសម្រកទម្ងន់ទៀតផងចាហើយប្រសិនបើបងប្អូនចង់ឲ្យបន្លែរបស់យើងនឹងកាន់តែស្រួយឆ្ងាញ់ទៀតណាបងប្អូនកុំភ្លេចណាអាចបន្ថែមជាមួយនឹងទឹកកកបងប្អូនចាដាក់ពីលើបន្លែរបស់យើងហ្នឹងណារួចហើយគឺយើងទុកបន្លែរបស់យើងហ្នឹងជាមួយនឹងទឹកកកហ្នឹងមួយឡែកសិនណាចាបន្តមកគឺនាងខ្ញុំធ្វើការហាន់គល់ស្លឹកគ្រៃឲ្យស្ដើងណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំធ្វើការហាន់រំដេងបងប្អូនហើយសម្រាប់រំដេងនេះដែរគឺបន្ទាប់ពីហាន់ហើយគឺនាងខ្ញុំយកទៅបុកឲ្យរាងម៉ត់បន្តិចសិនណាបងប្អូនចាចាបន្តមកទៀតណាបងប្អូនគឺយើងយកសាច់ត្រីដែលបានត្រាំជាមួយនឹងទឹកសូដារួចហើយហ្នឹងមកហាន់ជាចំណិតណាចាតែកុំហាន់ឲ្យក្រាស់ពេកឬក៏ស្ដើងពេកទេបងប្អូនសាច់ត្រីរបស់យើងគឺរឹងល្អហើយមិនមានភាពឆ្អាបទេណាចាសាច់ត្រីអាចបន្ថយហានិភ័យនៃការកាំងបេះដូងនិងជំងឺដាច់សរសៃឈាមខួរក្បាលណាជំងឺទាំងពីរនេះគឺជាមូលហេតុទូទៅបំផុតនៃការស្លាប់មុនអាយុនៅលើពិភពលោកបងប្អូនត្រីត្រូវបានគេចាត់ទុកជាអាហារមួយក្នុងចំណោមអាហារដែលជួយដល់សុខភាពបេះដូងល្អបំផុតដែលយើងអាចញ៉ាំបានណាចាការស្រាវជ្រាវធំៗជាច្រើនបានបង្ហាញថាអ្នកដែលបរិភោគសាច់ត្រីជាប្រចាំណាគឺមានហានិភ័យទាបនៃការកាំងបេះដូងចានិងជំងឺដាច់សរសៃឈាមខួរក្បាលនិងស្លាប់ដោយសារជំងឺបេះដូងណាបងប្អូនចាបន្ទាប់ពីយើងហាន់សាច់ត្រីរួចហើយបងប្អូនគឺយើងត្រូវយកសាច់ត្រីរបស់យើងហ្នឹងមកបន្ថែមជាមួយនឹងទឹកក្រូចឆ្មាដំបូងឡើងគឺនាងខ្ញុំដាក់ទឹកក្រូចឆ្មានេះគឺចំនួន3 ស្លាបព្រាបាយសិនណាបងប្អូនចាបន្ថែមជាមួយនឹងរំដេងដែលយើងបានបុកចាយើងធ្វើការច្របល់ហើយច្របាច់សាច់ត្រីរបស់យើងនេះបន្តិចចាបងប្អូនគឺយើងអត់ច្របាច់ខ្លាំងទេចាយើងច្របល់ឲ្យចូលជាតិជាមួយនឹងទឹកក្រូចឆ្មារបស់យើងណាចាបន្ទាប់ពីច្របល់ហើយគឺនាងខ្ញុំបន្ថែមទឹកក្រូចឆ្មាចំនួន1 ស្លាបព្រាបាយទៀតណាបងប្អូនដោយសារតែសាច់ត្រីរបស់យើងនឹងគឺរាងច្រើនដែរចាបន្ទាប់មកគឺយើងទុកសាច់ត្រីនេះប្រហែលជា10 នាទីណាចាទើបយើងយកសាច់ត្រីរបស់យើងនឹងមកពូតយកទឹកចេញឲ្យអស់ណាបងប្អូនចាពូតយកសាច់ត្រីរបស់យើងនឹងទុកមួយឡែកសិនណាបងប្អូនរួចហើយគឺយើងដាក់ខ្ទះឲ្យក្តៅចាបន្ទាប់មកគឺយើងចាក់ទឹកដែលយើងបានពូតចេញពីសាច់ត្រីហ្នឹងបងប្អូនចាក់ចូលខ្ទះហើយយើងដាំឲ្យពុះសិនណាចាគឺយើងធ្វើការរំងាស់ឲ្យពុះហើយគឺយើងបន្ថែមជាមួយនឹងប្រហុកណាប្រហុកនេះខ្ញុំគឺនាងខ្ញុំបានចិញ្ច្រាំរួចហើយណាបងប្អូនយើងដាក់កូររហូតទាល់តែរលាយសព្វចារួចហើយគឺយើងយកមកចាក់ដាក់ក្នុងចានណាបងប្អូនដើម្បីបន្ថែមគ្រឿងផ្សំផ្សេងៗទៀតណាចាដែលនាងខ្ញុំបន្ថែមជាមួយទឹកត្រី1 ស្លាបព្រាបាយបងប្អូនសម្រាប់អំបិលវិញគឺនាងខ្ញុំប្រើតែចុងស្លាបព្រាបាយទេចា
សម្រាប់អំបិលខ្នុរគឺនាងខ្ញុំប្រើ1ស្លាបព្រាបាយសម្រាប់ស្ករក្រហមឬក៏ស្ករត្នោតនេះគឺនាងខ្ញុំប្រើ1ស្លាបព្រាបាយកន្លះណាបងប្អូនចាបន្តមកទៀតគឺបន្ថែមជាមួយនឹងខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសដែលនាងខ្ញុំបានបុកឲ្យម៉ត់បន្តិចណាបងប្អូនចារួចហើយគឺយើងធ្វើការច្របល់ឲ្យគ្រឿងផ្សំរបស់យើងនឹងគឺរលាយសព្វចូលគ្នាចាដែលបន្ថែមទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយទៀតណាចាបន្ទាប់មកគឺយើងកូរទឹកគ្រឿងផ្សំរបស់យើងនឹងឲ្យរលាយសព្វចូលគ្នាចាពេលនេះគឺបងប្អូនអាចភ្លុះរសជាតិបន្ថែមឬក៏បន្ថយតាមចំណង់ចំណូលចិត្តទៅឲ្យហើយណាបងប្អូនចាសម្រាប់នាងខ្ញុំទឹកគ្រឿងផ្សំត្រូវតែមានរសជាតិរាងមុតប្រៃផ្អែមជូរចាបើសិនមកបងប្អូនចូលចិត្តញ៉ាំហឹលមុតហឹលមួយទៀតណាបងប្អូនចារឹតតែឆ្ងាញ់ពិសេសតែម្ដងចារួចរាល់ហើយដូច្នេះហើយយើងចាប់ផ្ដើមដាក់ភ្លាណាបងប្អូនចាយើងដាក់សាច់ត្រីបន្លែចូលគ្នាចាដែលបន្ថែមជាមួយនឹងទឹកគ្រឿងផ្សំដែលយើងបានលីនិងភ្លក់រសជាតិរួចរាល់ហើយចាចារួចហើយគឺបន្ថែមជាមួយនឹងគល់ស្លឹកគ្រៃចាបន្ទាប់មកបងប្អូនគឺយើងធ្វើការច្របាច់បន្តិចចាដើម្បីឲ្យបន្លែរបស់យើងនឹងគឺចូលជាតិល្អសម្រាប់មុខម្ហូបភ្លានេះបងប្អូនគឺយើងត្រូវប្រើដៃចាក្នុងការច្របល់គ្រឿងផ្សំណាពីព្រោះយើងត្រូវការច្របាច់តិចឲ្យបន្លែរបស់យើងនិងសាច់ជាមួយនឹងទឹកគ្រឿងផ្សំរបស់យើងនឹងគឺចូលជាតិគ្នាបានល្អចានៅពេលដែលបន្លែរបស់យើងចូលជាតិគ្នាបានល្អហើយនាងខ្ញុំបន្ថែមជីចាសម្រាប់ជីនេះដែរគឺនាងខ្ញុំបន្ថែមក្រោយគេដើម្បីឲ្យជីរបស់យើងនឹងគឺនៅស្រស់ល្អមុខម្ហូបឆ្ងាញ់ពិសេសរបស់នាងខ្ញុំថ្ងៃនេះភ្លាសាច់ត្រីជាមួយនឹងម្រះគឺរួចរាល់ហើយចាមិនត្រឹមតែជាមុខម្ហូបដែលមានរសជាតិឆ្ងាញ់តែជាមុខម្ហូបដែលពោរពេញទៅដោយប្រូតេអ៊ីនជាមួយនឹងបន្លែចម្រុះពណ៌ចម្រុះវីតាមីនដ៏ល្អចាសម្រាប់សុខភាពនិងរាងកាយរបស់យើងទៀតផងណាចាប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ